ធីបើកវគ្គបណ្ដុះបណ្ដាលបដិសណ្ឋារកិច្ចសេវាកម្មម្ហូបអាហារនិងភេសជ្ជៈនៅសណ្ឋាគារហៃស្តាមានរៀបចំពិធីបើកវគ្គបណ្ដុះបណ្ដាលបដិសណ្ឋារកិច្ចសេវាកម្មអាហារម្ហូបអាហារនិងភេសជ្ជៈដែលមានការចូលរួមពីលោកសេរីរតប្រធានការិយាល័យឧស្សាហកម្មទីទេចររាជធានីភ្នំពេញតំណាងលោកស្រីកឹមសវណ្ណកឹមសវណ្ណាប្រធានទីទេចររាជធានីភ្នំពេញលោកបណ្ឌិតលីសុភាពប្រធានសហព័ន្ធវិនិយោគិននិងជានាយកសាលាទេចរនៅបរិស្ថានកិច្ចកម្ពុជាប្រធានសហព័ន្ធវិនិយោគិនលោកច័ន្ទស៊ីអនុប្រធានសហព័ន្ធទេចរនៅបរិស្ថានកិច្ចកម្ពុជាដែលរៀបចំឡើងដោយមន្ទីរទេចររាជធានីភ្នំពេញសហការជាមួយសាលាទេចរនៅបរិស្ថានកិច្ចកម្ពុជាកាលពីថ្ងៃទី2មីនាឆ្នាំ2018វេលាម៉ោង 8:30 ទីព្រឹកក្នុងកម្មវិធីបើកវគ្គបណ្ដុះបណ្ដាលបរិស្ថានកិច្ចសេវាកម្មម្ហូបអាហារនិងភេសជ្ជៈដែលរៀបចំឡើងដោយយោងតាមគំនិតសំគាល់ការសហការផ្សព្វផ្សាយកម្មនំដាប់ជីវៈទេចរការលេខអមលេខ817ចូលកអចូលថ្ងៃទី12ខែកញ្ញាឆ្នាំ2016ស្តីពីការសហការចុះរូបនិមិត្តអាជីវកម្មទេចរដែលពោះសុខទើបក្នុងបើកថ្មីដើម្បីឲ្យមកបំពេញបែបបទស្នើសុំអាជ្ញាប័ណ្ណយោងលិខិតលេខ219ចូលថ្ងៃ14ខែធ្នូឆ្នាំ2016របស់យុវជនសេដ្ឋកិច្ចកម្ពុជាយោងតាមលិខិតអមលេខខណ្ឌលេខ117លសចុះថ្ងៃ24សីហាឆ្នាំ2016របស់មន្ទីរទេចររាជធានីភ្នំពេញស្ដីពីសំណើសុំគោលការណ៍ឯកភាពកិច្ចសហប្រតិបត្តិការជាមួយអាជ្ញាធរសង្កាត់ខណ្ឌយោងលិខិត147លសចុះថ្ងៃទី26ខែកក្កដាឆ្នាំ2016នៅស្មារតីអង្គប្រជុំថ្ងៃទី24សីហាឆ្នាំ2016នៅរដ្ឋបាលរាជធានីភ្នំពេញនិងចំណារឯកឧត្តមអភិបាលរាជធានីភ្នំពេញចុះថ្ងៃទី15ខែកញ្ញា2016យោងសចុះណលេខ44របស់រដ្ឋត្រីសុខទេចរចុះថ្ងៃទី21តុលាឆ្នាំ2016ស្តីពីការបើកវគ្គបណ្ដុះបណ្ដាលបដិសណ្ឋារកិច្ចសេវាកម្មអាហារក្នុងភេសជ្ជៈក្នុងមួយវគ្គមានរយៈពេល3ថ្ងៃយោងតាមសេចក្តីណែនាំ002សណណសណណស្តីពីការចាត់អនុវត្តសាលាចរណែនាំលេខ011ចុះថ្ងៃទី1ខែមេសាឆ្នាំ2015ស្តីពីការពង្រឹងគុណភាពបុគ្គលិកបម្រើការងារក្នុងអាជីវកម្មនៅបរិស្ថានកិច្ចសហកម្មម្ហូបអាហារនិងភេសជ្ជៈមណ្ឌលកំសាន្តតំបន់ទេចរលោកបណ្ឌិតលីសុភាពបានប្រធានសហព័ន្ធវិនិយោគិននិងជានាយកសាលាទេចរនិងបរិស្ថានកិច្ចកម្ពុជាបានអញ្ជើញបើកកម្មវិធីបើកវគ្គបណ្ដុះបណ្ដាលបរិស្ថានកិច្ចសកម្មវិស័យកម្មម្ហូបអាហារនិងភេសជ្ជៈដែលមានប្រសាសន៍ថាការបើកវគ្គបណ្ដុះបណ្ដាលនេះគឺមានគោលបំណងបង្កើននូវចំណេះដឹងដល់អាជីវករដែលមានអាជីពឆ្លើយតបទៅនឹងគោលការណ៍អនុវត្តក្នុងសេវាកម្មបដិសណ្ឋារកិច្ចសេវាកម្មអាហារនិងភេសជ្ជៈដើម្បីពង្រឹងវិស័យទេចរត្រូវតែចូលរៀនវគ្គបណ្ដុះបណ្ដាលបដិសណ្ឋារកិច្ចសេវាកម្មអាហារនិងភេសជ្ជៈនេះព្រោះថាប្រសិនបើអស់លោកអ្នកមិនមានការបណ្ដុះបណ្ដាលលោកអ្នកនឹងជួបហានិភ័យនៅពេលណាមួយក្នុងកម្មវិធីបើកវគ្គបណ្ដុះបណ្ដាលបដិសណ្ឋារកិច្ចសេវាកម្មអាហារនិងភេសជ្ជៈនេះផងដែរគឺដើម្បីទទួលបានការណែនាំរងទឹះនិងធ្វើការផ្នែកវិស័យទេចរហើយបានត្រឹមត្រូវតម្រូវឲ្យមានជំនាញពិតដើម្បីចូលរួមចំណែកអភិវឌ្ឍប្រទេសជាតិក្នុងនោះផងដែរលោកបណ្ឌិតលីសុភាពក៏មានក៏ទទួលបានការគាំទ្រពីឥដាមថោងខុនដើម្បីធ្វើការត្រួតពិនិត្យនិងណែនាំដំណើរធ្វើអាជីវកម្មសេវាកម្មទេសចរក្នុងទូទាំងរាជធានីភ្នំពេញក្នុងនោះលោកបណ្ឌិតលីសុភាពប្រធានសហព័ន្ធវិនិយោគិននិងជានាយកសាលាទេសចរបដិសណ្ឋារកិច្ចកម្ពុជាក៏បានទទួលច្បាប់ស្តីពីការបណ្ដុះបណ្ដាលជីវៈទេសចរដើម្បីសម្របសម្រួលស្នើសុំលិខិតអនុញ្ញាតទីតាំងពិនិត្យទីតាំងនិងអាជ្ញាប័ណ្ណទេសចរតាមប្រកាសរបស់មន្ទីរទេសចរនិងក្រសួងទេសចរស្តីពីបែបបទនិងលក្ខខណ្ឌក្នុងការសុំធ្វើអាជីវកម្មសេវាកម្មបដិសណ្ឋារកិច្ចសេវាកម្មម្ហូបអាហារនិងភេសជ្ជៈសារាចរណែនាំរបស់ក្រសួងដោយបច្ចុប្បន្ននេះក្រសួងទេសចរសង្កេតឃើញថាមានសេវាកម្មបដិសណ្ឋារកិច្ចសេវាកម្មម្ហូបអាហារនិងភេសជ្ជៈជាតាមកន្លែងដែលកំពុងនាំចូលនៅក្នុងចរាចរណ៍ស្ទើរតែគ្រប់ទីកន្លែងនៅតាមបណ្ដារាជធានីនិងខេត្តយ៉ាងអធិបតេយ្យដោយទីតាំងខ្លះមានការត្រួតពិនិត្យចុះបញ្ជីស្នាមច្បាស់លាស់ពីក្រសួងទេសចរណ៍ឲ្យបានត្រឹមត្រូវនោះទេអាស្រ័យដូចនេះក្រសួងទេសចរណ៍បានធ្វើការណែនាំឲ្យអ្នកប្រកបអាជីវកម្មទាំងអស់ត្រូវតែចូលរៀនវគ្គបណ្ដុះបណ្ដាលបដិសណ្ឋារកិច្ចសេវាកម្មម្ហូបអាហារនិងភេសជ្ជៈដើម្បីឲ្យមានជំនាញចំណេះពិតក្នុងការបម្រើដល់ផលប្រយោជន៍វិស័យទេសចរលោកបណ្ឌិតលេងសុភាពក៏បានថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការផ្ដល់នៅទំនុកចិត្តពីអាដាមរំត្រីសុទេសចរព្រមទាំងទទួលនឹងការផ្ដល់ផ្ញើពីសំណាក់អាដាមថោខុនរំត្រីសុទេសចរ
អាយដំពូស្រេងឲ្យបាននៅកណ្ដាលបារីវិញពេញលោកកឹមសវណ្ណាប្រធានទីទេចរីវិញពេញដែលតែងគ្រប់គ្រងចំណិចឲ្យមានការបណ្ដុះបណ្ដាលដូនធាននោះដើម្បីបង្កើនសិទ្ធិភាពជំនាញដល់ដល់អ្នកប្រកបរបរបដិសេធកិច្ចសេវាកម្មរបស់ហាងនៅភេជ្ជៈលោកបណ្ឌិតលីសភាពក៏បានថ្លែងនៅអំណរគុណដល់សម្តេចអគ្គមហាសេនាបតីជួនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជាដែលជាវីរៈប្រជាជាតិបានផ្ដល់មកនៅសន្តិភាពដល់ប្រទេសជាតិទាំងមូលទើបមានការកសាងអភិវឌ្ឍដល់សប្តាហ៍នេះក្នុងនាមលោកបណ្ឌិតលីសភាពមានសហព័ន្ធនយោគិននិងជានាយកសាលាទេសចរនិងបដិសេធកិច្ចកម្ពុជាបានបដិញ្ញាថានឹងខិតខំបណ្ដុះបណ្ដាលធនធានមនុស្សឲ្យកាន់តែមានប្រសិទ្ធភាពឲ្យកាន់តែខ្លាំងឡើងថែមទៀតដើម្បីបណ្ដុះបណ្ដាលធនធានមនុស្សឲ្យក្លាយជាសសរទ្រូងរបស់ប្រទេសជាតិសូមស្ដាប់កិច្ចសម្ភាសន៍របស់ក្រុមសាបានព័ត៌មានយើងដែលបានចុះហើយនឹងសម្ភាសន៍ផ្ទាល់ជាមួយលោកបណ្ឌិតលេងទៀតបាទសូមជឿកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីដែលជួបមុនសែនជាកម្មវិធីយើងរៀនរៀបចំថ្ងៃនេះគឺគោលបំណងធំរបស់យើងគឺទី1យើងនឹងធ្វើការផ្សព្វផ្សាយច្បាប់ឲ្យយល់អំពីច្បាប់របស់វិស័យទេសចរដែលផ្សព្វផ្សាយនេះតាមរយៈមន្ទីរទេសចររាជធានីភ្នំពេញទី2ផលប្រយោជន៍នៃការយើងរៀបចំនេះមួយទៀតគឺយើងនឹងបដិបដាលទៅដល់មូលដ្ឋានអាជីវកម្មទេសចរទាំងអស់អំពីសេវាម្ហូបបដិសណ្ឋារកិច្ចសេវាម្ហូបអាហារនិងភេសជ្ជៈឲ្យបានដល់នេះជុលវារឿងមួយសំខាន់ណាស់ចំពោះសវិសនេះហើយចំពោះកិច្ចការងារទាំងនេះវារឿងមួយសំខាន់វាពាក់ព័ន្ធទៅនឹងរឿងអីធំមួយទៀតពាក់ព័ន្ធនឹងសេវាកម្មពាក់ព័ន្ធនឹងធនធានមនុស្សនិងចរន្តការងារហើយមួយទៀតដែលសំខាន់ដែលត្រូវឲ្យយល់អំពីសេវាបដិសណ្ឋារកិច្ចសេវាមហោបាននិងភេសជ្ជៈនេះរឿងវាពាក់ព័ន្ធមួយទៀតតកតងនឹងអាយុជីវិតរបស់ប្រជាពលរដ្ឋគឺអនាម័យចំណីអាហារតែម្ដងចាំតែ hygiene អញ្ចឹងអនាម័យចំណីអាហារនេះគឺជារឿងសំខាន់បើសិនជាអ្នកបម្រើសេវានៅតាមភោជនីយដ្ឋានអាហារដ្ឋានទស្សនៈឬក៏តាមមូលដ្ឋានទេសចរមួយចំនួនមានថាសេវាមិនល្អហើយការរៀបចំម្ហូបអាហារមិនបានល្អដោយគ្មានអនាម័យចំណីអាហារត្រឹមត្រូវវាប៉ះពាល់ដល់ជំងឺ100មុខតែម្ដងហើយតែទៅជាទៀតនៅពេទ្យហើយយើងហូបមួយថ្ងៃបន្តិចគឺមិនបានដឹងថាម្ហូបនោះវាមានបញ្ហាផលប៉ះពាល់អីទេអញ្ចឹងរួមមកវិញដើម្បីចូលរួមអភិវឌ្ឍវិស័យទេសចរនៅកម្ពុជាក្រោមការដឹកនាំរបស់អាដាមបណ្ឌិតថោងខុនដែលជារដ្ឋមន្ត្រីក្រសួងទេសចរដែលបានយកចិត្តទុកដាក់ចំពោះបញ្ហានេះអញ្ចឹងយើងនឹងធ្វើការផ្សព្វផ្សាយច្បាស់ហើយជំរុញធ្វើការបណ្ដុះបណ្ដាលដល់ធនធានមនុស្សនៅក្នុងវិស័យទេសចរតាមផ្នែកតាមវិស័យហើយយើងធ្វើដំបូងគេនេះគឺបដិសណ្ឋារកិច្ចសេវាម្ហូបអាហារភេសជ្ជៈនិងអនាម័យចំណីអាហារពីព្រោះអាហ្នឹងវាមិនអាចកាត់ផ្ដាច់បានតែម្ដងយើងបដិសណ្ឋារកិច្ចមិនបានល្អមិនបានដឹងថាភ្ញៀវនឹងក៏ចង់បានអីហើយផ្ដល់សេវាមិនល្អវានឹងបាត់បង់ធ្វើឲ្យប្រជាប្រិយភាពវិស័យទេសចរមិនអាចរីកចម្រើនបានហើយសេវាល្អអ្វីក៏ដោយក៏ប៉ុន្តែម្ហូបអាហារគ្មានអនាម័យយកមកចែកនំនេះហូបទៅក៏ធ្វើឲ្យមានជំងឺវាពាក់ព័ន្ធគ្នាចឹងយើងខ្ញុំបានជជែកជាមួយនឹងលោកប្រធានមន្ត្រីលោកបណ្ឌិតប្រធានមន្ត្រីទេសចរអាលោកស្រីប្រធានមន្ត្រីទេសចរនិងលោកបណ្ឌិតងីមានហេងប្រធានមន្ត្រីសុខាភិបាលបានរួមគ្នាធ្វើកិច្ចការងារនេះដោយមានការឯកភាពពីអាដាមបណ្ឌិតថោងខុនដែលគាត់បានដាក់ជាផែនការជាសារាចរណែនាំឲ្យគ្រប់មូលដ្ឋានទេសចរទាំងអស់យ៉ាងហោច 30% នៃអ្នកធ្វើកិច្ចការងារនៅទីនោះត្រូវតែមានចំណេះដឹងវិជ្ជាជីវៈបើសិនជាគ្មានចំណេះដឹងវិជ្ជាជីវៈទេមិនមានសញ្ញាបត្រត្រឹមត្រូវទេគឺមិនត្រូវឲ្យចេញអាញាបានតែម្ដងពីព្រោះវាពាក់ព័ន្ធគ្នាការអនុវត្តបច្ចុប្បន្នមានបញ្ហាប្រឈមមិនបញ្ហាប្រឈមដែរមួយចំនួនដោយសារម្ចាស់មូលដ្ឋានអាជីវកម្មទេសចរមួយចំនួនមិនបានយល់ដោយគាត់ដដែលមករៀនអញ្ចឹងក៏មានការជំរុញជំរះមិនសូវមានការសហការដែរតែមួយចំនួនតូចប៉ុន្តែយើងអាចមានដំណោះស្រាយជាងហៅមករៀនហើយមករៀននេះក៏សូមប្រកាសជាសាធារណៈចង់ណាស់ហើយមករៀននេះគឺហ្វ្រីទេបាទអំពាវនាវឲ្យមករៀននេះគឺមិនមាន
บองทลายเสวาเรียนบองไอ้เด็กก็หน่อมนี่ช่วยจะเลิกไอ้กระซาบเซ็งๆติงไอ้กระซาหรือก็ช่วยสมรสสมรู้ดอกกรมการเงียไอ้เซ็งๆทำปะปันนั่งไงยังแต่การฟื้นนี่ครองหรือยะเป็นมวยแต่พอดีนั่งเต้ยยืนนั่งฟื้นได้จมเฮียนตีปีหายตามชาวบ้านดังพิจารณาหน่อมบ้านจมเรียบเมาก็ยืนหนึ่งจอกทรุดเป็นนิดกรุบมูลธานอาชีวกรรมนี่อาญาท้อหนึ่งจอกทรุดเป็นបន្តិចសន្តានកិច្ចនឹងបានល្អធ្វើឲ្យមិនរីចម្រើនទេវិស័យទេសចរហើយថមថយតែភាពជាអន្តរជាតិ